ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនចេះពីវិធីសាស្ត្រនៃការកាត់រូបមួយទៀតកាត់វីដេអូคลิกទាក់ទងជាមួយនឹងការដកព្រលឹងMagic Video ខ្មែរ Ghost ហ្នឹងហើយចឹងនិយាយភាសាទៅគេហៅថាដកព្រលឹងតោះយើងកុំឲ្យខាតពេលវេលាយូរយើងទៅមើលទាំងអស់គ្នាពីរបៀបនៃការដាក់កាត់ចូលបងឡើយយើងចូល Median តបន្តមកទៀតយើងទៅមើលទៅលើកាមេរ៉ារបស់យើងកាមេរ៉ារបស់យើងដែលខ្ញុំបានថតយកមកហ្នឹងហើយមកយើងអូវាដាច់អូខេអូវាដាច់ហើយយើងទាញវាមកណាដាច់វាមិនតិចសិនមកកុំឲ្យវាណាជាងកន្លែងនេះគឺជាកន្លែងពោលកន្លែងជជែកគ្នាកន្លែងនេះគឺកន្លែងវាយហ្នឹងហើយកន្លែងវាយខ្ញុំសូមដាក់ភ្លេងវាយដើម្បីឲ្យវាឃើញហើយបងប្អូនឃើញហើយដាក់ទៀតភ្លេងសើចអូខេចឹងយើង play បន្តិចសិនមកចឹងយើងទាញវាចឹងកន្លែងនេះយើង screen យើងរៀន screen card មួយហ្នឹងហើយកន្លែងនេះយើងអូឲ្យដាច់តោះមកយើងធ្វើ screen card មួយដើម្បីឲ្យវានេះវីដេអូដែរហើយនេះ caption រៀងខមហ្នឹងហើយតោះមកយើងដាក់វាដល់ហើយ tick វាមួយបើកពណ៌បន្តិចមកត្រឹមតែ60បានហើយបងប្អូនហ្នឹងហើយអូវាដាច់បាទនេះតោះមកយើងនឹង play ទាំងអស់គ្នាដើម្បីឲ្យវាមើលទៅកាន់តែច្បាស់យើងតម្លាក់56យ៉ាងទៅមកចឹងថាតើព្រលឹងដែលងើបមកហ្នឹងមើលឃើញច្បាស់អត់អូខេកុំពីចូលឆ្នាំមិនមានទុកណាទៅនេះចឹង
មានតែប៉ុណ្ណឹងហើយតមកយើងដាក់រូបឲ្យវាឡូសិចតិចមកតែក៏បានឬយើងដកពណ៌វាសិនណាពណ៌មើលទៅឡូសិចតិច50 គុត132 139នេះបានហើយតម្លើង108 8នេះបានណាខ្មែរយើងអាម៉ាក់ហ្នឹងក៏ចង់មានធ្វើមានទៅទៀតដើមណាទៅបាន Ôi,